តោះបងប្អូនអើយថ្មីលើលោកណែតុបទិញឥឡូវអ្នកបើកយកមកឲ្យហ្នឹងទៅណោះថ្មីអូបាទនេះបងប្អូនទិញបានទេនេះទិញបានណាណាបងប្អូនបាទមកមុនបានមុនឡាននេះខ្ញុំធានាថានៅស៊ីនមកជុំបាទបាញ់តិចតួចបំផុតហើយទឹកនឹងទិញមិញទេបាទអត់ទាន់បានពូលាផងបាទបើនិយាយពីទិញវិញបាទអូទៅដាក់មានទិញដល់ឃើញឡានលេងស្រស់អញ្ចឹងទៅអូប៊ិះទៅមិនទាន់ប៊ិះបាទអត់បានឡានលក់ចែកជូនបងប្អូនណាបាទមកគ្រឿងនេះថ្មីបងប្អូនបាទបាទ Nissan Frontier បាទសាំងហ្គាសរួចបាទបងប្អូនណាបាទហ្គាសប៊ិចហ្គាសអីហើយបងប្អូនបាទមើលទៅបងប្អូន Frontier បាទបកកាំងបងប្អូនបាទសបកបាតទេនេះបងប្អូនបាទភាគច្រើនពុកតាមហ្នឹងណាសាក់ស៊ីអីចឹងមកបាទនេះនៅស្អាតណាបាទក្នុងនេះក៏ថ្មីដែរបងប្អូននេះបាទមកក្នុងបងប្អូននេះក្នុងអត់តោះហើយបងប្អូនណាបាទហើយបើកដបូលបាទបើកដបូលហ្នឹងនៅដើរទៀតបាទនៅបើកចេញចូលទាំងអស់បាទមើលទៅបងប្អូនស្បែកពូកបាទទឹកថ្នាំក្លុកកលៀតកែមក្រោមអីបាទនៅស្អាតបងប្អូនបើនិយាយទៅដូចខ្ញុំបាននេះបងប្អូនប្រឡាក់ដីអញ្ចឹងតែសម្អាតតិចមកលែងអីស្អាតហើយបងប្អូនចង់បានអីអាចណាត់នៅមើលស្អែកបានណាបាទយប់នឹងក៏បានឲ្យថាបងប្អូនថាចង់បានបាទឡានវាខ្ចីពេកបាទដូច្នេះបាទក៏ឆ្លៀតធ្វើវីដេអូខ្លះទៅបាទសម្រាប់បងប្អូនដែលគាត់ចង់បានឡានស្អាតបាទមួយគ្រឿងនេះបាទអត់ទាស់ចិត្តទេបាទនិយាយរួមប្រឡាក់ទៅដីតិចតែទិញយកមកមិញណាបងប្អូនណាបាទបងប្អូនមកសាច់ដៃទៅបាទកែមសងខាងទឹកឆ្នាំស៊ីនទៀតបងប្អូនសាច់ធុងនៅស៊ីនណាបងប្អូនជួយបងប្អូនហើយបាទមើលទៅបងប្អូនបាទសាច់ទ្វារបាទមិនបងប្អូនអើយនេះបាទសំណុំទាំងអស់បាទសាច់ធុងកែមសងខាងបាទបងប្អូនមើលសាច់កែមបាទបងប្អូនមើលកែមបាទមើលកែមសងខាងបងប្អូនឃើញទេស្អាតទេបាទបាទគឺលំអត់ដែរបងប្អូនណាបាទបាទតែឆ្នាំនេះខ្ញុំបញ្ជាក់អញ្ចឹងបាទស៊ីនបាទស៊ីនច្រើនមែនតើចូល90%ហើយបាទមួយគ្រឿងនេះបងប្អូនអើយបាទសិតសាច់ដៃស៊ីនណាបងប្អូនបាទកែមនេះបងប្អូនឃើញទេបាទនេះជាកែមស៊ីនណាបងប្អូនបាទកោតមួយជុំបាទហើយបងប្អូនមើលនេះបងប្អូនបាទមួយភ្លីអូឡាននេះបើសិនជាត្រូវឆ្នាំប៉ូលាទៀតអស់តោះហើយបងប្អូនអើយបាទបងប្អូនឲ្យគាត់ចំណាប់អារម្មណ៍បាទមកមើលមកណាត់មើលមកណានៅខាងចောင်းចៅយើងនឹងទេបាទមកមើលអត់ឲ្យខុសឡានទេបាទខុសឡានចេញទៅហួយឲ្យវិញបាទធានាបាទឲ្យស្ដីឲ្យទៀតណាបើថាប្រាប់ពងទៅមិនច្បាស់ឡានមកឃើញបុកប៉ះកាត់តឬមួយក៏ឡានមកឲ្យឃើញស្ងោឃើញបាញ់ច្រើនបងប្អូនស្ដីឲ្យក៏អត់ខឹងដែរបងប្អូនណាបាទអាហ្នឹងជំរាបបងប្អូនហើយនិយាយអារម្មណ៍ពិតបាទបងប្អូនណាបាទខាងក្នុងមញ៉េថាច់ YouTube Bluetooth មានស្រេចអស់ហើយបាទកាមេរ៉ាយ៉ែក៏អស់ដែរមានអស់ហើយបងប្អូនណាបាទបើនិយាយពីកលុកកលៀតវិញណាបងប្អូនបាទមិនអួតរបស់ខ្លួនឯងទេតែឃើញថ្មីមែនបាទបងប្អូនបាទមកម៉ាស៊ីននេះនៅស៊ីននេះបងប្អូនទឹកថ្នាំបាទមិនបាញ់ទេបងប្អូនបាទទឹកថ្នាំស៊ីនទេបាទអេជាមួយនឹងម៉ាស៊ីនដូចខ្ញុំឲ្យបញ្ជាក់អញ្ចឹងអត់តបានលាងទេបាទបងប្អូនណាបាទបាញ់តែទឹកស្អាតហើយបាទម៉ាស៊ីនហ្នឹងគឺប្រឡាក់ថាតលីដីទេបាទអត់មានសើមមានអីទេនេះបងប្អូនគេណាបាទដូចខ្ញុំបានឃើញអញ្ចឹងបាទអាបើអេសនំបាទបើនិយាយពីចុងថ្ពាល់នេះវិញគឺនឹងស៊ីមអញ្ចឹងបាទបងប្អូនណាបាទសងខាងបាទបងប្អូននេះបាទអត់មានបុកមានប៉ះអីទេបាទកម្ោបម៉ាស៊ីននេះគឺនៅកោតមួយជុំបាទបងប្អូនបាទដូច្នេះបាទសម្រាប់ពុកម៉ែបងប្អូនអំពូមិញតើលោកយាយដែលចូលចិត្តបាទជាមួយនឹង Nissan Frontier 05ប៉ុង1ហ្គាសសាំងរួចតម្លៃ95បាទបងប្អូនកុំទុកយូរពេកបងប្អូនណាណាត់មើលបាទបងប្អូនបាទសូមអរគុណបាទសូមជំរាបលា។